ខាងជីដាស់ទេជាប់អុយទូញដល់ហ្នឹងមកមកចូលដល់វិញអត់ទូយកធំនេះធំប៉ុណ្ណឹងនេះយកដល់អញ្ជើញហ្នឹងអញ្ញាធានទេប៉ុណ្ណាធំហ្នឹងទូទូអត់ចាក់អត់ចូលនេះយកយកមិនដបអីចឹង